ហើយហើយយើងក៏មโนកម្មណាមโนកម្មយើងចិត្តជ្រះថ្លានឹងមេត្តាមโนកម្មណាប្រព្រឹត្តទៅហើយទឹកមុខជ្រះថ្លាមានកសែភ្នែកប្រកបដោយបយៈចក្ខុនឹងគ្រាន់តែហ្នឹងក៏សម្រេចទៅជាបញ្ញកម្មបញ្ញកម្មដែលយើងមើលព្រះមចារីបុគ្គលដែលគួរជាទីជ្រះថ្លាមើលពុទ្ធបរិមាមើលព្រះសទ្ធោបច្ច័យដីដោយនឹករលឹកដល់ប្រគុណហ្នឹងណាជាបញ្ញកម្មថាជាបច្ច័យរៀបចំភ្នែកនឹងមកក៏ស្អាតគួរជាទីកប់ចិត្តនៃមហាជនគ្រាន់តែកសែភ្នែកយើងដែលរៀបចំដោយប៉ុនតាក់តែងដោយប៉ុនហ្នឹងណាហើយមិនកើតបជ្រុយអាចរុយកតុយថ្លែនអីរហូតមួយជាតិហើយមួយជាតិទៀតសែនជាតិដល់កាប់ហ្នឹងឯងអានិសង្សគ្រាន់តែបយៈចក្ខុភ្នែកជាទីស្រឡាញ់ប្រកបដោយសេចក្តីជ្រះថ្លាសម្លឹងមើលបច្ច័យដីដូចយើងធ្វើដំណើរតាមផ្លូវជាតិលេខ5យើងទៅភ្នំពេញទៅក៏ឆ្លងកាត់ព្រះសក្យមុនីចេតិយទៅហើយបើយើងមកពីកើតមកវិញឆ្លងស្ពានព្រែកត្រាមអូឃើញច្បាស់ហ្នឹងឯងតែព្រះសក្យមុនីចេតិយអង្គលសប្តាហ៍ថ្ងៃពុទ្ធបរិមាច្រើនណាស់ត្រៃបីដកនៅក្នុងបច្ច័យដីនឹងហើយបតិភ្លើងពុទ្ធបរិស័ទបូជាតែរឿយរឿយតែហ្នឹងហើយឡើងប្រងព្រាតភ្លឺហ្នឹងឯងដោយពុទ្ធបរិស័ទយើងចូលការបូជាព្រះសក្យមុនីចេតិយនៅលើបងឯកឧត្តមអេតប្រាំងចាតម្លៃអីអីហ្នឹងគឺទឹកចិត្តជ្រះថ្លាយើងមានកម្មសកតាសទ្ធាហ្នឹងសបាយសបាយក្នុងការរស់នៅឲ្យជាសពតាមផ្លូវចិត្តហើយដូចក្នុងពេលនេះអញ្ចឹងមេត្តាបិតាយើងមានបំណងឲ្យយើងជាកូននឹងបានសេចក្តីសុខនិមន្តប្រសង់មកជើញគ្រូអីបានទានឱវាទឲ្យកូននឹងបានក្តីសុខទឹកចិត្តមេត្តាបិតាយើងមានកតញ្ញូតាធម៌គឺបញ្ញាណាយើងមើលទៅឃើញតួគុណណាកុំឲ្យយើងគិតខុសថាម៉ែឪបង្កើតយើងមកត្រូវតែចិញ្ចឹមយើងត្រូវតែជួយទំនុកបំរុងយើងត្រូវតែរៀបចំយើងបើយើងគិតអញ្ចឹងវាលុបបំបត្តិគុណគាត់បាត់ហើយហើយយើងគិតថាគាត់ត្រូវតែធ្វើអញ្ចឹងដាក់យើងព្រោះគាត់បង្កើតយើងហ្នឹងហើយត្រូវតែមើលថែយើងចាំយើងទំនុកបំរុងយើងហ្នឹងហើយកុំឲ្យយើងមានទុក្ខលំបាកហ្នឹងឯងបង្កើតយើងមកធ្វើអីឲ្យទុក្ខឲ្យលំបាកអាហ្នឹងគិតអញ្ចឹងបាបខុសពីព្រោះគាត់មិនមែនចាប់ទាញដៃទាញជើងនាំយើងឲ្យមកកើតនឹងគាត់ទេហ្នឹងឯងយើងរៀនព្រះវិធម្មបងប្អូនយើងថាអ្នករៀនព្រះវិធម្មហ្នឹងឯងតូនសិស្សអ្នកគ្រូកុសលបតីរៀនទៅយើងដឹងថាយើងឯងអ្នកមកកើតនឹងគាត់ហ្នឹងណាតួបដិសន្ធិហ្នឹងហើយកម្មច្ចរូបហ្នឹងរូបហ្នឹងកើតពីកម្មប៉ុន្តែបញ្ញកម្មគឺបុណ្យបុណ្យយើងអត់បុណ្យអត់បានកើតមកជាមនុស្សទេហើយក៏មិនមែនថាអត់កើតទេណាបន្តិចទៅទាស់នឹងបុណ្យទៀតដែរថាបុណ្យនាំឲ្យកើតនាំឲ្យមានខណ្ឌ5នាំឲ្យយើងមានទុក្ខអត់ទេបើយើងចង់តាមដានទៅឃើញទោសអវិជ្ជាតណ្ហាដែលយើងនៅមិនតាន់បានលះដោយអរិយមគ្គនេះអានឹងមូលរបស់វត្តដាក់ហ្នឹងឯងគ្រាន់តែឃើញទោសឯងមិនមែនឲ្យយើងទៅតោះចង្អៀតចង្អល់អីទេណាព្រោះឃើញដោយបញ្ញាហ្នឹងឯងឃើញទោសហ្នឹងឯងហើយក៏លះបង់ហ្នឹងឯងអាហ្នឹង កិលេសយើងម្នាក់ម្នាក់ទេដែលនាំឲ្យកើតកម្មឡើងហ្នឹងឯងហើយអរគុណបុណ្យត្រង់ដែលបុណ្យឲ្យយើងរួចពីអបាយភូមិមាននរកជាដើមនេះហើយបានកើតជាមួយនឹងមេដាបិតាយើងជាមនុស្សនេះកំណើតមនុស្សហ្នឹងមានតម្លៃមានតម្លៃជាងប្រាក់ចាំបាច់យើងត្រូវការប្រាក់ហើយប៉ុន្តែកំណើតមនុស្សហ្នឹងថ្លៃជាងប្រាក់ហ្នឹងឯងយើងមានប្រាក់ប៉ុណ្ណាឥឡូវថាយើងឈឺយកប្រាក់នឹងមហាសេដ្ឋីក៏គាត់អត់អាចប្រើប្រាក់គាត់ដើម្បីទាមទារអាយុជីវិតគាត់ឲ្យនៅរស់បានដែរបើត្រូវចំណាយទ្រព្យសម្បត្តិអស់ក៏ព្រមដែរឲ្យតែបាននៅរស់ហើយអទៀតហ្នឹងហើយត្រង់ដែលថាគេឈឺស្លាប់ឈឺស្លាប់ឈឺស្លាប់ហើយគាត់បាននៅរស់ដោយសារគាត់មានប្រាក់នេះហ្នឹងឯងប៉ុន្តែខ្វះបុណ្យហ្នឹងឯងខ្វះបុណ្យមិនអាចនៅរស់តទៅទៀតបានបាត់បង់ជីវិតដោយជំងឺទៅដោយឧបទ្ទវហេតុអីផ្សេងផ្សេងទៅហ្នឹងឯងហើយនិយាយពីយើងវាចង់ណាចង់បានការនៅរស់បានយើងហ៊ានចំណាយទ្រព្យហ្នឹងដើម្បីជីវិតណាឥឡូវហ្នឹងយើងមានជីវិតរស់នៅមួយថ្ងៃមួយថ្ងៃហ្នឹងមានតម្លៃយើងត្រូវប្រើប្រាស់កុំឲ្យខាតជីវិតយើងនេះមានតម្លៃជាងប្រាក់យើងប្រើប្រាស់តោះតែយើងមានសទ្ធាមានបញ្ញាមកបានយើងថាត្រូវប្រើប្រាស់ជីវិតហ្នឹងយ៉ាងម៉េចឲ្យមានតម្លៃហ្នឹងឯងឲ្យតែកូនប្រុសស្រីយល់ដឹងគុណមេដាបិតាហ្នឹងឯងឲ្យតែយល់ថាគុណគឺសេចក្តីល្អគឺថាកតញ្ញូតាធម៌ហ្នឹងជាប្រធាននៃបុណ្យកុសលឬគល់ជាមូលនៃបុណ្យកុសលហ្មងព្រោះយើងគិតថាគុណណាហ្នឹងឯងដែលធ្វើឲ្យយើងបានរស់មកហ្នឹងហើយយើងកើតមកជាមនុស្សមានដើមទុនពីបុណ្យមកផងណាឲ្យបដិសន្ធិគេថាកុសលវិបាកដែលយើងអាចប្រើប្រាស់បានឲ្យដឹងគុណមេដាបិតាហើយដឹងគុណព្រះពុទ្ធធម៌ព្រះសង្ឃហើយឲ្យឆ្លាតទៀតសិក្សារៀនសូត្រអីបានទៀតដែលមនុស្សយើងឆ្លាតនេះណាកូនចៅត្រូវឲ្យដឹងណាមិនបានគោក្របីតម្រៃសេះវាអត់ឆ្លាតដូចមនុស្សថាវាមានអន្តរាយកធัวគឺអកុសលវិបាកបដិសន្ធិទៅប្រវាំងនេះវាជាអកុសលវិបាករហូតព្រោះតែបដិសន្ធិដល់វិបាកអីប្រវាំងវាត្រូវវិបាកនឹងតមកហើយរក្សាអង្គនៃឧបបត្តិភពហ្នឹងអាកើតហ្នឹងវាឧបបត្តិភពហើយវាត្រូវរក្សាមួយជាតិនឹងទទួលគ្នានឹងប្រវាំងចុងក្រោយគឺចុតិហ្នឹងហ្នឹងឯងដល់មនុស្សយើងកុសលវិបាកផលបុណ្យណាអញ្ចឹងយើងឆ្លាតហ្នឹងឯងអ្នកខ្លះគាត់ថាគាត់រស់ទទួលទានមានបានដោយសារគាត់ឆ្លាតក៏អត់មានជឿបុណ្យជឿអីទេហ្នឹងឯងអាហ្នឹងវាមានអាកំបាំងអញ្ចឹងណាឆ្លាតមកពីអីអាហ្នឹងយើងដេញទៅទៀតទៅណាហ្នឹងឯងហ្នឹងគឺមានហេតុផលកុសលវិបាកដិសន្ធិហើយឧបនិស្ស័យបញ្ជូនមកក្នុងប្រវត្តិកាលនេះបន្ទាប់ពីបដិសន្ធិហើយគេហៅប្រវត្តិកាលហ្នឹងឯងអាហ្នឹងដែលឆ្លាតហ្នឹងដោយសារផលរបស់បុណ្យហ្នឹងឯងចឹងដល់ទៅយើងអត់មានមេដាបិតាអញ្ចឹងក៏អត់បានរស់ហ្នឹងឯងធ្វើម៉េចបានចូលកាន់ប្រភ្នោះហ្នឹងឯងគុណចាស់អង្គគ្រូទៅមុនមកណាហើយកុំគ្រប់ព្រះអង្គចឹងប៉ុណ្ណាហើយធ្វើម៉េចបានគង់នៅក្នុងប្រភ្នោះគុណចាស់គង់នៅក្នុងប្រភ្នោះហ៎រឹងរិតតែឃើញតម្លៃសិលសមាធិបញ្ញារឹងរិតតែឃើញគុណញោមប្រុសស្រីហ្នឹងឯងហ្នឹងឯងណាដោយសារថាបានញោមហ្នឹងចិញ្ចឹមនុបរងមកហើយធ្វើឲ្យគុណចាស់សន្តោសជាមួយបច្ច័យ4ទៀតហ្នឹងឯងពីព្រោះឃើញតម្លៃនៅក្នុងប្រភ្នោះហ្នឹងក្រៃលែងទៅគឺថាឲ្យតែបានគង់បច្ចុប្បន្ននៅមួយថ្ងៃមួយថ្ងៃហ្នឹងតែប៉ុណ្្នឹងឯងចាមានស្អីដែល មានតម្លៃជាងដែលយើងបាននៅរស់ហើយមានបត្រៃណគុំមានសិលសមាធិបញ្ញាមាននេខមគុណនេះហ្នឹងឯងហើយយកសម្បត្តិបច្ច័យ4ហ្នឹងមកប្រៀបអីជាមួយគ្នាហ្នឹងឯងហើយថាអីទៅរស់សុខបាយរីករាយអីអូចាស់ថ្លៃអីកុំតែនៅក្នុងនរកទៅបានហើយឥឡូវនេះនោះហ្នឹងឯងហើយសូមឲ្យកាត់វត្តទុក្ខកាត់អបាយភូមិកាត់វត្តទុក្ខហ្នឹងឯងមិនចាំបាច់ទៅរស់សបាយរីករាយអីណាទេនៅសប្តាហ៍ថ្ងៃហ្នឹងប៉ុណ្ណឹងហ្នឹងសុខហើយហើយយើងធ្វើសេចក្តីសុខផ្លូវចិត្តឲ្យខ្លួនឯងបានទៀតហ្នឹងហើយគ្រាន់តែថាវាមិនបានទៅសុខសប្បាយរីករាយជាមួយនឹងវត្ថុកាមគុណក្នុងលោកប៉ុន្តែសុខផ្លូវចិត្តហ្នឹងក្រៃលែងជាងកាមសុខណាចូលមកក្នុងសិលសមាធិបញ្ញាអនិវច្ចសុខហើយរហូតដល់ទៅអប់រំចិត្តទៀតសមថវិបស្សនាទៅទៀតមគ្គសុខផលសុខនិព្វានសុខទៅទៀតនិព្វានសុខអាចសម្រេចបានពីសិលសមាធិបញ្ញានេះឯងអប់រំលោកយៈដល់លោកតរៈទៅសមុច្ឆេតបហានៈដោយលោកតរៈទៅការមិនកើតឡើងនៅសេចក្តីទុក្ខអាទុក្ខដែលមានព្រោះប្រកាន់ហ្នឹងណាប្រកាន់ខ្លួនយើងហ្នឹងខ្វល់ប៉ុណ្ណាទៅហួងហែងខ្លួនឯងប៉ុណ្ណាទៅប្រៀបធៀបនឹងអ្នកដទៃហ្នឹងប៉ុណ្ណាទៅរហូតធ្វើបញ្ញវរាមើលហ្នឹងហើយអាសេចក្តីប្រកាន់ហ្នឹងវានាំមកនៅទុក្ខកង្វល់កំណាញ់ចំណែនប៉ុណ្ណាទៅហើយទុក្ខកង្វល់នឹងឯងមិនកើតឡើងដល់ព្រះសោតាបាននឹងឯងបរមសុខរបស់ព្រះសោតាបានណាព្រះសោតាបានលោកបានបរមសុខព្រះនិព្វានទាំងរស់អញ្ចឹងណាដោយសារសេចក្តីទុក្ខហ្នឹងមិនកើតឡើងដល់ខ្លួនលោកហ្នឹងហើយហើយសុខចិត្តសុខដោយឡែកទៅតាមអង្គឯងរៀងរៀងអង្គទៅរៀងរៀងខ្លួនទៅសទ្ធាសិលសតចាគៈបញ្ញាទៅបានឈានចូលឈានសមាបត្តិទៅចូលផលសមាបត្តិទៅអាហ្នឹងសុខផ្លូវចិត្តមិនមែនបរមសុខគឺព្រះនិព្វានទេហ្នឹងហើយជាសង្កតធัวអដ្ឋិថេទៀងទាត់ទេបរមសុខបានជាសុខទៀងទាត់ហ្នឹងហើយត្រង់មិនកើតឡើងនៅសេចក្តីទុក្ខនោះជារៀងរហូតហ្នឹងហើយសុខដល់ទៀងទាត់ហ្នឹងហើយដោយមគ្គដោយអរិយមគ្គហ្នឹងហើយហ្នឹងគឺសម្បត្តិបរមសុខមានតែតើដូច្នេះអត់មានចាំបាច់នឹកអាឡោះអាល័យស្ដាយសំណោះក្តីសុខអីរឿងផ្សេងផ្សេងទេឲ្យតែបានគង់បជននៅក្នុងពភ្នោះនេះទោះជាទប់ទល់តតាំងជាមួយនឹងកិលេសអីយ៉ាងម៉េចយ៉ាងម៉ាបដិសោតគាមីហ្នឹងឯងហែលបញ្ច្រាស់កសែទឹកហ្នឹងឯងរាប់ដោយព្រះសោតាបានបសកតាគាមីហើយនឹងកល្យាណបថុជនបថុជនអ្នកមានសិលហ្នឹងឯងគឺចូលនៅក្នុងបដិសោតគាមីនឹងក្នុងអដ្ឋកថាបកលបញ្ញត្តិពួក4ហ្នឹងយើងឃើញនៅក្នុងអង្គត្រអង្គកាយចតុកនិបាតហ្នឹងណាអនុសោតគាមីជាដើមហ្នឹងហ្នឹងឯងហ្នឹងអីដល់អញ្ចឹងគុណចាស់រឹងរិតទៅឃើញកូនញោមពុកញោមម៉ែហើយមកអរគុណញាតិញោមទំនុកបំរុងបាយមកវេកត្រឡមួយចានចាស់ចាស់ថាបាយមកវេកសដែកមកគូណាវាជូនគ្នាមកវេកសដែកបាយមកវេកត្រឡមួយចានហ្នឹងគឺថាអរគុណអរគុណហ្នឹងត្រូវធ្វើម៉េចថាត្រូវធ្វើជាបព្វជិតល្អឲ្យញាតិញោមបានបុណ្យច្រើនព្រះសុភូតិហ្នឹងជាព្រះអរហន្តហើយនៅចូលមេត្តាឈានហ្នឹងហើយបានទទួលទេយទានពីអ្នកទេហ្នឹងឲ្យគេបានបុណ្យច្រើនគឺណាហើយថ្នាក់ព្រះអរហន្តឃើញបុណ្យរបស់ញាតិញោមសំខាន់ណាស់ណាធ្វើម៉េចឲ្យញាតិញោមបានបុណ្យច្រើនជាឧបនិស្ស័យទៅឲ្យបានរួចរដោះចាកទុក្ខទោសអបាយភូមិទៅឧបនិស្ស័យនៃលោកតរៈធัวទៅហ្នឹងគឺបញ្ញាព្រះអរហន្តចឹងហ្នឹងឯងហើយយើងសិតតែជាអ្នកមានបុណ្យហ្នឹងឯងបានមានបត្រៃសរណគមដោយសារយើងបានបត្រៃបីដកនេះក្រុមគ្រួសារកូនចៅអ្នកមានបុណ្យណាហ្នឹងហើយយើងត្រូវនឹកដល់បហប្រតិព្រះដែលមានពភាយុបតិទុកដាក់ក្រៃលែងណាស់ ដើម្បីបានប្រសង់ថែរក្សាបត្រៃបីដកមកឲ្យយើងណាព្រះអង្គទ្រង់ជ្រាបយើងជាកូនរបស់ព្រះអង្គណាពិតមែនតែយើងកើតអត់តន់ព្រះអង្គឥឡូវហ្នឹងនិយាយកំណើតហ្នឹងជាតិហ្នឹងប៉ុន្តែត្រូវទទួលមរតកពធអំពីព្រះអង្គហ្នឹងគឺព្រះអង្គយកបតីទុកដាក់ដើម្បីបានប្រសង់ថែរក្សាពធព្រះវិន័យបត្រៃបីដកហ្នឹងហ្នឹងគឺចូលក្នុងសំណាញ់ញាណរបស់ព្រះអង្គដែលយើងត្រូវមានបត្រៃសរណគមនេះណាបើអត់មានអ្នកដល់នៅបត្រៃណគមផងព្រះអង្គយកបតីទុកដាក់ដើម្បីប្រសង់ថែរក្សាបត្រៃបីដកមកធ្វើអីហ្នឹងហើយតើតែមានអ្នកមានឧបនិស្ស័យហ្នឹងហើយបើអត់បត្រៃបីដកអត់បានដឹងពុទ្ធពធប្រសង់ទេហ្នឹងហើយអញ្ចឹងយើងមានឧបនិស្ស័យបានមកជាកូនរបស់ព្រះអង្គមានបត្រៃសរណគមទៅមានសិលទៅមានគុណធម៌គុណពិសេសនៅមានតែតាសប្តាហ៍ថ្ងៃហ្នឹងគ្រប់ឱកាសគ្រប់គ្រាគ្រប់ពេលវេលាឲ្យតែមានបច្ច័យគ្រប់សំបីកំពុងរៀបការអញ្ចឹងតសម្រាប់សោតាបត្តផលបានរឿងរ៉ាវក្នុងធម្មបទហ្នឹងណាក្នុងសុខវៈហ្នឹងអត់មានហេតុគ្រប់ហើយព្រះអរហន្តរាប់រយអង្គពាន់អង្គម៉ឺនអង្គហ្នឹងឯងចាយកបតីទុកដាក់ដើម្បីយើងណាយើងដឹងថាយើងមានបុណ្យមានបុណ្យដែលបានធ្វើមកពពេចកតបញ្ញតាភាពនៃបុគ្គលដែលមានបុណ្យណាហ្នឹងឯងជាក់ស្ដែងណាបើយើងមានបុណ្យរួចមកហើយបានយើងបានកើតមកជាមនុស្សហើយយើងកើតនៅក្នុងប្រទេសដែលសមគួរបានទទួលពុទ្ធសាសនានេះហើយយើងគិតមើលមានបុណ្យកម្រិតណាណាមានបុណ្យយ៉ាងណាទៅប៉ុណ្ណាទៅថ្នាក់ព្រះអរហន្តណាហើយយើងមើលមើលព្រះអរហន្តបតមសិកាយនេះមិនមែនដើម្បីប្រយោជន៍លោកទេណាព្រះអរហន្ត500អង្គមានព្រះមហាកស្សបៈព្រះឧបល័យព្រះអនន្តព្រះសង្គីតកាចាហ្នឹងណាលោកមានត្រូវការប្រយោជន៍អីទៀតលោកនៅចាំតែថ្ងៃបរិនិព្វានប៉ុន្តែលោកខំប្រឹងធ្វើណា7ខែតជាប់គ្នារហូតណារាល់ថ្ងៃដើម្បីយើងនេះឯងយើងចូលក្នុងអនាគតាំងសញ្ញាណណាញាណដែលព្រះអង្គជ្រាបអនាគតណាហើយមានបហប្រតិករណាណាដែលយើងគេថានៅមានសេចក្តីទុកក្នុងវត្តដាក់នៅជាបឋមជនហ្នឹងឯងសំខាន់ពធហ្នឹងប្រុសប្រុសបឋមជនហ្នឹងឯងចឹងបើព្រះសោតាបានទៅថាលេងចឹងមកណាហ្នឹងឯងវាថាគោថាហូតកន្លោះលេងចឹងណាបានអប់រំហើយណែនាំហើយអត់ទៅស៊ីសទូងអត់អីអីចឹងណារបៀបចឹងព្រះសោតាបានអត់មានអបាយភូមិហើយទៀងទាត់តែបរិនិព្វានទៀងទាត់អញ្ចឹងណាប៉ុន្តែណាវាធ្ងន់ដែលនៅជាបឋមជនណាហ្នឹងហើយបឋមជនហ្នឹងដែលប្រធัวប្រុសបានហ្នឹងបានតែកល្យានបឋមជនហ្នឹងទៅទៀតណាហ្នឹងឯងព្រះពុទ្ធអង្គយកបតីទុកដាក់ជាមួយកល្យានបឋមជនហ្នឹងបឋមជនមានសិលហ្នឹងឯងមានសទ្ធាមានសិលមកទទួលយកបត្រៃបីដកព្រះអង្គម្ដែងអបារតាទេអមតសទ្វារាយេសោតវន្តោប្រមុញចន្តុសទ្ធាំងទ្វានិព្រានិព្វានបើកហើយយើងមានសោគឺបញ្ញាបានមកពីការសិក្សាពធទៅយល់ដឹងបដិច្ចសមុបាទធัวទៅអាហ្នឹងសោបើកទ្វាចូលព្រះនិព្វានអញ្ចឹងដល់មានសទ្ធាណាទទួលយកពធហ្នឹងហើយទទួលយកពធតើមានតិចស្ដាប់ពធហ្នឹងឯងយើងមានភ្នែកមើលបីដកហ្នឹងឯងយើងត្រូវប្រើប្រាស់ផលបុណ្យសប្តាហ៍ថ្ងៃហ្នឹងឯងកុំមើលងាយបុណ្យណាកុំមើលស្រាលបុណ្យណាបុណ្យឲ្យយើងមានភ្នែកមើលបីដកឲ្យយើងមានតិចស្ដាប់ពធមានកុសលវិបាកហ្នឹងឯង ក្នុងការដែលយើងបានអានបិដកហ្នឹងចក្ខុវិញ្ញាណហ្នឹងកុសលវិបាកសោតវិញ្ញាណយើងស្ដាប់ពធសន្តានាពធហ្នឹងកុសលវិបាកហើយអាចសម្រេចលោកុត្តរធัวបានដោយសារកុសលវិបាកហ្នឹងដោយសារផលបុណ្យហ្នឹងនៅក្នុងមនុស្សក៏ដោយទេវលោកក៏ដោយហ្នឹងឯងកុំឲ្យមើលងាយទេវលោកចេះចោះទេវតាចេះចោះអីណាហ្នឹងឯងទេវតាសម្រេចមគ្គផលណារាប់កំណត់ចំនួនមិនបានផងដែរមង្គលសោតក្តីចូលលរាលោវាទសោតក្នុងបៃដកលេខ28ហើយមហាសម័យអីអីហ្នឹងយើងមើលមើលសុទ្ធតែអាស្រ័យផលបុណ្យណាដែលអាចសម្រេចលោកុត្តរធัวបានហ្នឹងចឹងឲ្យបងប្អូនកូនចៅជឿជាក់នៅលើបុណ្យណាដល់ជឿជាក់នៅលើបុណ្យហើយយើងថែមសេចក្តីសន្តោសនេះសេចក្តីសន្តោសក៏តាក់ទងដែលយើងជឿជាក់នៅលើបុណ្យហ្នឹងយើងអរគុណបុណ្យណាយើងមិនដូចថាតឹងតែងទៀមទាស្អីស្អីទៀតឲ្យខាងតែបានមិនបានទេយើងកើតទុកប្រៀបធៀបនឹងអ្នកអតីប្រណាំងប្រជែងអត់ទេហ្នឹងហើយបើបានមកក៏ដោយសារបុណ្យយើងមានមើលមើលអ្នកមានបុណ្យកើតមកកូនមហាសិទ្ធិបាសិកាវិសាខាកើតមកព្រះរាហុលកើតមកព្រះនន្ទព្រះអានន្ទហ្នឹងឯងដោយសារមានបុណ្យហ្នឹងឯងចឹងប៉ុន្តែយើងយកមកត្រឹមតែថាត្រឹមតែមនុស្សនេះណាព្រោះយើងអាចមានបត្រៃណគុំបានរក្សាសិលបាននេះហ្នឹងឯងប៉ុណ្ណឹងគឺថាយើងសន្តោសហ្នឹងមានសេចក្តីសុខហើយដោយសារយើងមិនតឹងតែងទៀមទាអ្វីអ្វីដែលអត់នោះមនុស្សយើងវាយ៉ាប់តែថាអ្វីដែលមានមិនចេះសុខជាមួយទេហ្នឹងហើយតែចង់បានតែរបស់ដែលអត់ឲ្យកើតទុកលេមឡាមលេមឡាមរបស់ដែលខ្លួនឯងមានថ្លៃក្រៃលែងហ្នឹងឯងបុណ្យឲ្យកើតមកជាមនុស្សឧបត្ថម្ភបាននៅរស់ហើយមានបត្រៃណគុំទៀតបត្រៃណគុំនឹងក្រៃលែងជាងសម្បត្តិទេវតាសម្បត្តិព្រំទៅទៀតហ៎យើងធ្លាប់ឮអាឡារៈតាបោះឧត្តកៈតាបោះអីហ្នឹងស្មានតែមានគុណជាងអ្នកមានត្រៃណគុំយើងនេះអត់ទេសមាបត្តិ8ថែមលោកីអភិញ្ញាទៀតហ៎មានគុណមែនមែនធ្វើឲ្យទានប្រកេនដល់អាឡារៈតាបោះឧត្តកៈតាបោះហ្នឹងបានបុណ្យមិនស្មើនឹងជូនបងប្អូនកូនចៅយើងនេះហ្នឹងហើយមិនចាំបាច់ដល់ទៅប្រសង់ផងព្រោះអ្នកមានបត្រៃណគុំហ្នឹងក្នុងអត្ថកថាសាលេកសោតក៏មានក្នុងពុទ្ធដីកាដែលព្រះអង្គសម្ដែងតេខណាវិភង្គសោតបដិបុគ្គលិកទាន14នោះហ្នឹងហើយរាប់ពីក្រោមទៅឲ្យទានដល់សត្វណាហើយដល់មនុស្សដែលអត់ត្រៃណគុំអត់សិលទី3មានសិលប៉ុន្តែអត់ត្រៃណគុំដដែលទី4តបោះអិសីមានសមាបត្តិ8លោកីយបញ្ញាប៉ុន្តែអត់ត្រៃណគុំហ្នឹងឯងអាហ្នឹងនៅរាប់បានចំនួនថា100 1000 1សែន1សែនកោតតែឲ្យទានដល់អ្នកដែលកំពុងប្រណិបត្តិដើម្បីជាច្បាស់នៅសោតាបត្តផលរាប់មិនបានប្រមាណអស់ហ្នឹងឯងហើយអ្នកដែលកំពុងប្រណិបត្តិដើម្បីជាច្បាស់នៅសោតាបត្តផលរាប់តាំងពីអ្នកមានបត្រៃណគុំទៅហើយបូកសិលរហូតទទួលគ្នានឹងសោតាបត្តមៈហ្នឹងឯងហ្នឹងឲ្យយើងឃើញរបស់ដែលយើងមានហើយដល់អញ្ចឹងទៅយើងនៅជាសុខហើយនៅជាសុខឲ្យពុទ្ធានុសតិធម្មានតិសង្ឃានតិនៅជាសុខហើយចម្រើនបុណ្យទៀតចម្រើនភាវនាទៀតហ្នឹងឯងហើយទៅកើត stress អីណាគិតអីកើតទុកអីណាតារានលក់គេងលក់ស្អីណាបងប្អូនកូនចៅហ្នឹងឯងយើងសប្បាយចិត្តនឹងរបស់ដែលយើងមានកុំទៅតទូចតទេរហេមលហាមគិតចង់បានអីពីអ្នកដទៃហ្នឹងឯងណាណារាប់អានស្មាក់ស្មោះក៏យើងបានជាគ្នាទៅរាប់អានទៅអ្នកណាមិនរាប់អានមិនស្រឡាញ់ទេក៏តាមគាត់ទៅហ្នឹងឯងយើងមានពធัวស្ដាប់នេះមានសុចរិតនេះឃើញទេព្រះបរមពុរិស័ទទីខេវុហ្នឹងហើយទីខេវុព្រះបរមពុរិស័ទហ្នឹងហើយនៅក្នុងទីខីតិកោសល ទីខីតិកោសលជាដកហ្នឹងឯងអាហ្នឹងដាក់កោសលចំណាំតែព្រះអង្គគ្រប់គ្រងនៅដែនកោសលទីខីតិហ្នឹងបិតាព្រះបរមពុរិស័ទហើយស្ដេចពរាណសីហ្នឹងហ្នឹងឯងមកដណ្ដើមយកដែនកោសលទាំងមូលមករឹបយកប្រទេសហ្នឹងឯងហើយមេដាបិតាព្រះបរមពុរិស័ទភៀសខ្លួនចេញទៅមិនរត់គេចទៅណារត់ចូលពរាណសីហ្នឹងឯងទៅធ្វើជាអ្នកបម្រើស្មូនឆ្នាំងហ្នឹងឯងកាប់ដីច្បាច់ដីអីប្រឡាក់ប្រឡោះអីចឹងទៅហ្នឹងឯងហើយក៏បានព្រះបរមពុរិស័ទហ្នឹងឯងអត់មាននរណាធ្លាប់ដឹងថាព្រះអង្គមានព្រះរាជបុត្រទេទៅមានហ្នឹងឯងហើយធំមុំដឹងក្តីក៏បញ្ជូនឲ្យទៅរៀនព្រោះចិត្តនឹកថាក្រែងលោថ្ងៃណាគេដឹងគេសម្លាប់ផ្ដាច់ពូជហ្នឹងហើយអាណិតកូនយើងស្លាប់ទៅឲ្យតែបានកូននៅហ្នឹងហើយសេនាបតីដឹងចឹងណាបតីសេនាបតីរបស់ស្ដេចពរាណសីហ្នឹងហ្មងហ្នឹងហើយប៉ុន្តែអត់មាត់អត់កមានចិត្តធួអញ្ចឹងហ្មងណាហ្នឹងហើយតែមាត់កទៅព្រះរាជាបហាជីវិតសម្លាប់ទាំងពូជមកយ៉ាប់ខ្មាន់ប្រកេះខ្លួនឯងខ្មាន់ប្រកេះនៅនគរកោសលរបស់បាកោសលខ្មាន់ប្រកេះហ្នឹងហ្នឹងឯងដឹងចង់យកចិត្តយកថ្លើមមួយស្ដេចកាសីហ្នឹងក៏ហ្នឹងឯងហើយនឹងបដ ாய் ហ្នឹងឯងអាហ្នឹងវាមានមនុស្សក្បត់ចឹងអាហ្នឹងក្បត់ចិត្តទៅអញ្ចឹងអាហ្នឹងក្បត់ពេញទីអាហ្នឹងហ្នឹងឯងធ្លាប់នៅទៅបានសពទៅបានរស់រៀនមានជីវិតអីពីព្រះរាជាពីអីទៅណាអត់មាននឹករលឹកគុណតាមតែនឹកគុណដោយអំប្រុសកាត់លើកពីក្មេងកាត់លងទឹកអូហ្នឹងឯងមានម្នាក់ណាដើរទៅជួយហ្នឹងគឺណាអាហ្នឹងជួយជីវិតហ្នឹងឯងជួយជីវិតហើយគាត់នៅរស់ដល់សប្តាហ៍ថ្ងៃទៀតហ្នឹងគឺថាត្រូវនឹករលឹកហ្នឹងឯងដូចថាតបស្នងសងគុណគាត់អរគុណគាត់មែនទេណាព្រោះជីវិតដែលបានមកគាត់ជួយមកពេលហ្នឹងមែនយើងប្រើប្រាស់ជីវិតហ្នឹងរហូតមកនេះឲ្យយើងមានត្រៃណគុំឲ្យយើងមានសិលអីអីទាំងអស់នេះហ្នឹងឯងហ្នឹងឯងរួមដោយគុណអ្នកដទៃរួមដោយគុណរបស់បុណ្យហ្នឹងឯងរួមដោយគុណរបស់បុណ្យទៀតអ្នកតាបិតាជាព្រះអរហន្តរបស់យើងជាកូនអាហុណយាចៈបត្តានំតែមិនមែនគាត់ទៅអូសទាញយើងឲ្យមកកើតជាមនុស្សបានទេយើងមានបុណ្យខ្លួនយើងបានមកកើតនឹងគាត់គុណរបស់គាត់គឺគុណចិនបីបាច់មើលថែដោយសន្មត់យើងថាមេដាបិតាបង្កើតប៉ុន្តែដោយបរមត្តបុណ្យទេដែលជាជានិកកម្មបង្កើតឲ្យយើងកើតហ្នឹងឯងហើយមេដាបិតាហ្នឹងគឺមេដាបិតាបង្កើតជាប់ដោយបញ្ញត្តិហ្នឹងឯងហើយមានគេថាប្រសង់តេខិណយគិដែលត្រូវបូជាឲ្យមេដាបិតាអាហុណយគិហ្នឹងឯងហើយក៏រួមដោយបុណ្យទៀតបុណ្យតាមឧបត្ថម្ភហ្នឹងឯងខ្វះបុណ្យខ្វះបុណ្យម៉ែឪមើលយើងអត់អស់ទេហ្នឹងឯងផ្លេចទៅផ្លេចយើងវាលពឹសរត់កាត់ខ្នល់ប្រយគ្មានដឹងឆ្វេងដឹងស្ដាំអីចូលឡានចូលម៉ូតូអីចឹងណាហ្នឹងឯងតើឡាបុណ្យជួយហ្នឹងឯងបុណ្យជួយហ្នឹងឯងហើយនិយាយពីរឿងអំប្រុសកាត់លងទឹកហ្នឹងខ្ញុំបង្ហើបតែតេតួងនឹងបុណ្យខ្ញុំហ្នឹងធ្លាប់លងទឹកខ្លួនឯងទឹកបន្លាយប៉ុន្តែវាចេះកាហ្វេខ្វៃមកដល់មាត់ច្រាំងដែរតោងច្រាំងដែរហើយអាលងហ្នឹងគឺប្រវេប្រវាមិនដឹងលេខកើតទេចេះទៅប៉ុន្តែវាចេះតែមកដល់ទីរៈដែរនេះហើយអត់មាននរណាទេណាហ្នឹងឯងបើបុណ្យមិនឧបត្ថម្ភទេឲ្យលួងស្លាប់បាត់ហើយមកផ្លេតហ្នឹងឯងហ្នឹងឯងហ្នឹងថាគុណណាគុណបុណ្យគុណមេត្តាបិតាគុណតកូលកូលរៀមច្បងអ្នកក្នុងផ្ទះទៀតព្រោះយើងកើតមកជួនកាល ម្ដាយគាត់ឈឺអីចឹងទៅគាត់ហ្នឹងហើយឪពុកទៅនេះទៅនោះទៅហើយទុកយើងជាមួយអ៊ំមួយមួយមីងអីចឹងណាយាយអីចឹងណាលោកយាយលោកតាអីចឹងណាយើងម្នាក់ឯងវល់គេពេញផ្ទះហ្នឹងហើយវល់ពឹសហ៎ហ្នឹងហើយអញ្ចឹងសិតតែអ្នកមានគុណចំពោះជីវិតរបស់យើងណាហើយគុណមិនម៉ាក់មុំណាចាប់មិនទាន់ស្លាប់យើងហ្នឹងណាពឹសណាហើយដូចបងដួងបងដួងនេះស្អីទៅធ្លាក់ទៅក្នុងពាងនោះលើឪពុកម្ដាយគាត់កំណាលមកហ្នឹងទៅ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 រកអាស្អីដែលវាធ្លាក់ក្នុងពាងទឹកណាហើយជំុញក្បាលចូលទៅមានអីរកហ្នឹងហើយបើកុំទៅចាប់លើកជើងអត់តាន់ហ្នឹងមកផ្លេតស្រាប់ហើយណាវាពឹសអញ្ចឹងណាហ្នឹងហើយអញ្ចឹងយើងហ្នឹងគឺថាត្រូវឲ្យដឹងថាគ្រោះថ្នាក់ដល់ថ្នាក់ស្លាប់ហ្នឹងហើយប៉ុន្តែអាចរស់មកបានបើសិនបើយើងមិនដឹងពីតម្លៃនៃការរស់ទេអាហ្នឹងក៏យើងអត់ដឹងគុណអ្នកដទៃអាចបន្ទោសទៀតបន្ទោសម៉ែឪថាបង្កើតខ្ញុំមកឲ្យទុកឲ្យលំបាកឲ្យក្រឲ្យអីចឹងទៀតទៅណាហ្នឹងហើយកម្មផលវិបាករបស់កម្មខ្លួនឯងសោះហើយទៅបន្ទោសគាត់មើលមើលអាហ្នឹងហើយមិនដឹងគុណហើយបន្ទោសទៀតដូច្នេះតលតែយើងជាកូនយើងដឹងដូចគុណចាស់លោកចូលកាន់ភ្នោះឆាប់ដឹងហ្មងឃើញពីតម្លៃនៅក្នុងពភ្នោះហ្នឹងហើយមានសិលសមាធិបញ្ញាបានប្រព្រឹត្តព្រមចរិយធម៌ហ្នឹងគឺដោយសារមានជីវិតដល់អញ្ចឹងគឺថាអរគុណមែនតើហើយតបស្នងសងគុណហ្នឹងអត់មានគិតថាឲ្យរួចទេព្រោះអត់មានទៅលុបគុណគាត់បានទេហ្នឹងហើយអត់មានគិតឲ្យរួចទេគិតឲ្យរួចខុសហ្នឹងហើយនៅក្នុងទានរបស់សប្បុរសហ្នឹងគឺទី5ទី5បើទី1សទ្ធាយៈទានាងតេតិទី2សកច្ចាំងទានាងតេតិទី3កាលេនទានាងតេតិទី4អនុកហៈចិត្តតោទានាងតេតិឲ្យទានឲ្យក្តីអនុគ្រោះទី5នេះអត្តានញ្ចៈបរញ្ចៈអនុបហច្ចៈទានាងតេតិឲ្យទានដោយមិនបៀតបៀនខ្លួនឯងមិនបៀតបៀនអ្នកដទៃហើយព្រះអត្ថាលោកបញ្យល់ថាមិនរមិលគុណណាឲ្យទានដោយលុបបំបត្តិគុណហ្នឹងណាដល់តែពេលបានផលមកមានទ្រព្យសម្បត្តិភ្លើងឆេះចោលលួចទឹកលិចវិន័យអញ្ចឹងវិន័យ5ប្រការហ្នឹងឯងហ្នឹងព្រះពុទ្ធអង្គសម្ដែងនៅក្នុងអង្គត្រកាយបញ្ញកនិបាតហើយបានព្រះកថាលោកបញ្យល់ថែមទៅទៀតហ្នឹងឯងអញ្ចឹងគឺក្នុងការដែលតបស្នងសងគុណមេត្តាបិតាអ្នកមានគុណណាមិនមែនដូចយើងខ្ចីប្រាក់សងប្រាក់រួចទេណាទោះជាខ្ចីប្រាក់សងប្រាក់ក៏គុណគឺគុណហ្នឹងឯងមិនដូចថាធនាគារអន្តទានអីឲ្យខ្ចីគេយកប្រាក់យកអីអាហ្នឹងវារបររត់ទទួលទានប៉ុន្តែយើងញាតិមិត្តដានបងប្អូនអីហ្នឹងគឺយើងត្រូវដឹងគុណណាមិនមែនឲ្យយើងខ្ចីប្រាក់ហ្នឹងសម្បូរទេហ្នឹងឯងប៉ុន្តែដោយសារយល់មិត្តភ័ក្តិយល់ញាតិយល់បងប្អូនណាបើអ្នកដទៃផ្សេងឲ្យចេះតែឲ្យគេអញ្ចឹងអីបើថាបើករស់ស៊ីចងការអីគេមានរបៀបរបស់គេហ្នឹងឯងហើយយើងនេះគឺដោយគុណទៅតែមកទោះជាសងប្រាក់គ្រប់មកក៏នៅតម្លៃគុណដែលយើងត្រូវអរគុណណាដែលបានជួយយើងដែលអាសន្នអន់ក្រយើងត្រូវការប្រាក់អីយកមកចាត់ចែងទៅហើយត្រូវយកចិត្តទុកដាក់ធ្វើម៉េចសងអ្នកដទៃវិញណាព្រោះថាឲ្យវាមុនអាការដែលយើងជួនកាលអ្នកដទៃគេអត់ទេឯងយកមកទិញឡានយកមកទិញម៉ូតូយកមកទិញស្អីណាមានជាងអ្នកឲ្យយើងខ្ចីប្រាក់ទៀតណាអត់រវល់គិតសងគេទេធ្វើរំភើយអញ្ចឹងទៅអត់គិតថាអាការដែលអ្នកដទៃឲ្យយើងខ្ចីប្រាក់ហ្នឹងគាត់មិនមែនសម្បូរទេណា ហ្នឹងឯងប៉ុន្តែដោយសារអីដោយសារយល់យើងជាមនុស្សល្អណាយើងត្រូវដឹងអញ្ចឹងណារាប់អានជាមនុស្សល្អណាអញ្ចឹងយើងត្រូវតែជាមនុស្សល្អឲ្យសមនឹងការដែលអ្នកអតីទុកចិត្តអាហ្នឹងឯងហើយគុណអាហ្នឹងចក្រចង់លើកគេថាសំបីតែសងប្រាក់គ្រប់ហើយហ្នឹងក៏នៅតែគុណព្រោះគុណគឺគុណអញ្ចឹងដែរហើយចើម្រំមេដាបិតាគាត់មានទាសំណងអីពីយើងអត់ទេណាហ្នឹងឯងចាំកូនមានតែថាប៉ាប៉ានិវេរេនតិអញ្ចឹងទៅហាមកូនកុំឲ្យធ្វើបាបកល្យាណេនិវេសេនតិទៅតម្កល់កូននៅក្នុងកល្យាណកម្មទៅសិសិបាំងសិក្ខាពេនតិហ្នឹងឯងឲ្យកូនសិក្សារៀនសូត្រចំណេះវិជ្ជាទៅហ្នឹងឯងហើយមានការរៀបចំក្រុមគ្រួសារអីចឹងហ្នឹងនៅក្នុងពុទ្ធដីកាអង្គហ្នឹងឯងបដិរូបេអ្នកទេរេអ្នកសញ្ញោចេនតិណាសញ្ញោចេនតិហ្នឹងគេថារៀបចំឲ្យកូនហ្នឹងមានភរិយាស្វាមីហ្នឹងសំគួរណារៀបចំឲ្យសំគួរដោយទឹកចិត្តថាធ្វើម៉េចឲ្យកូនបានក្តីសុខហ្នឹងឯងហ្នឹងក្នុងទឹកចិត្តអញ្ចឹងណាហើយហត់នឿយណាអត់នឿយដើម្បីយើងជាកូននឹងឯងតែរៀបចំអីណានៃសពគ្រប់ទាំងអស់គិតគូរច្រើនហើយច្រើនថ្ងៃហ្នឹងឯងខ្ញុំណាទទួលតាមរយៈលោកម្ចាស់ព្រះញ្ញាជោតតោផងទេមកការនេះហ៎ហ្នឹងឯង